កម្ពុជារំយន្តទេស្លាស្ដាយបើត្រាក់របស់អ៊ីឡឹងម៉ាស់ត្រៀមវើកង់ទៅជួយរុស្ស៊ីនៅក្នុងសមរភូមិជួរមុខនៅអ៊ុយក្រែនហើយដល់ពេលនេះក្រោយបំពាក់កាំភ្លើងយន្តយ៉ាងសង្ហានេះបើយោងតាមការប្រកាសរបស់មេតតឆេឈ្នីដែលត្រូវបានដកស្រង់យកមកចុះផ្សាយដល់បណ្ដាញសារព័ត៌មាន CNN កាលពីថ្ងៃទី19ម្សិលមិញលោកមេតបរ៉ាំសិនបាននិយាយនៅក្នុងវីដេអូបង្ហោះនៅក្នុងពេលថ្មីថ្មីនេះថារថយន្តសាយបើត្រាក់ដែលមានបំពាក់កាំភ្លើងយន្តរួចរាល់នេះត្រូវបានផ្ញើមកឲ្យគាត់ដោយបរិសុទ្ធដែលមានទេពកោសល្យដ៏ខ្លាំងបំផុតនៃសម័យរបស់យើងគឺលោកអ៊ីឡឹងម៉ាស់នៅក្នុងវីដេអូនោះគេបានឃើញលោករ៉ាំសិនញញឹមដាក់រថយន្តសាយបើត្រាក់អបដោយការលើកឡើងសរសើរបែបនេះថាខ្ញុំរីករាយក្នុងការសាកល្បងឧបករណ៍ថ្មីហើយពេលបានជិះវាដោយផ្ទាល់បែបនេះទើបខ្ញុំដឹងថាសាយបើត្រាក់ល្អប៉ុណ្ណាខ្ញុំលោកស្នេហ៍នឹងវាហើយនៅពេលនេះព្រោះវាលឿនងាយស្រួលប្រើនិងអាចបត់បែនបានរហ័សមេតបរំនេះបានបន្តទៀតថាដោយផ្អែកទៅលើលក្ខណៈពិសេសល្អនេះសាយបើត្រាក់នឹងត្រូវបានបញ្ជូនទៅកាន់តំបន់ប្រតិបត្តិការយោធាពិសេសនៅក្នុងពេលឆាប់ៗនេះហើយវានឹងនាំមកនូវអត្ថប្រយោជន៍ជាច្រើនទៅដល់អ្នកប្រយុទ្ធរបស់យើងលោករ៉ាំសិនក៏បានថ្លែងអំណរគុណទៅដល់លោកអ៊ីឡឹងម៉ាស់និងបានអញ្ជើញបេដាសេដ្ឋីរូបនេះមកកាន់ទីក្រុងក្រនីដើម្បីទទួលជាភ្ញៀវជាទីស្រឡាញ់បំផុតផងដែរបើទោះបីជាយ៉ាងណាក្រោយលើយ៉ាងដូចនេះលោកអ៊ីឡឹងម៉ាស់បានចេញមកបដិសេធភ្លាមៗថាលោកមិនបានបញ្ជូនរថយន្តនេះទៅឲ្យលោករ៉ាំសិននោះទេដោយបាននិយាយថារឿងនេះគឺជាឧទាហរណ៍មួយទៀតនៃការចប់ផ្សាយបំភ្លឺការពិតរបស់ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនសូមបញ្ជាក់ថាបន្ទាប់ពីសហភាពសូវៀតដួលរលំក្រុមបះបោលនៅឆែកនេះបានងើបឡើងបំបាយខ្លួនដើម្បីឯករាជ្យដោយប្រយុទ្ធនៅក្នុងសង្គ្រាមចំនួន2ប៉ុន្តែរុស្ស៊ីបានចាត់ទុកការបះបោលនោះថាជាអំពើភេរវកម្មហើយបានឆ្លើយតបយ៉ាងចាស់ដៃលោកបន្ទាប់មកលោកប្រធានាធិបតីវ្លាឌីមៀរពូទីនក៏បានដំឡើងលោករ៉ាំសិនដែលគេស្គាល់ថាជាមនុស្សដៃឆៅនោះជាមេតបគ្រប់គ្រងឆែកនេះរៀងរហូតមករហូតមកដល់បច្ចុប្បន្នមេដឹកនាំរូបនេះនៅតែស្មោះស្ម័គ្រនឹងលោកពូទីនខ្លាំងដដែល